លោកអុកញ៉ានួនអោបានបង្ហោះសារយ៉ាងវេងអនឡាញនៅក្នុងភេកផ្ទាល់ខ្លួនរបស់លោកអុកញ៉ាពាក់ព័ន្ធជាមួយនឹងកីឡាករ Thiago សញ្ជាតិប្រេស៊ីលដែលបានបញ្ចប់ការប្រកួតនៅក្នុងប្រទេសអាលម៉ង់ក្រោមស្ថាប័ន WMO ដែលប្រកួតតំណាងឲ្យគុណខ្មែរនៅក្នុងខ្លឹមសារយ៉ាងវេងអនឡាញរបស់លោកអុកញ៉ាបានសរសេរថាគណៈកម្មការកីឡាជាតិកម្ពុជាគោរពតាចេញសេចក្តីថ្លែងការណ៍ថ្កោទោសជីវបន្ទាន់ ទៅកាន់ស្ថាប័ន WMO លើករណីដកខ្សែក្រវ៉ាត់មួយថៃពីលោក Thiago ការឡើងវ័យជាលក្ខណៈអន្តរជាតិម្ដងម្ដងគេតម្រូវឲ្យបំពេញបែបបទជាមុនដូចជាវ័យដំណាងឲ្យប្រទេសណាវ័យក្នុងក្បាច់គុនអ្វីវ័យដំណើមក្សែក្រវ៉ាត់ប្រភេទណាឯកភាពលើដំឡួយស្នូលក្នុងការឡើងវ័យលក្ខខណ្ឌទាំងអស់នេះអ្នកវ័យត្រូវចុះអត្ថលេខាជាមុន ភ pues ិគីថៃបានអိုက်គ្វីបគ្នះអះហើយជាមួយភិគីកម្ពុជាហើយរវ័យបានត្រូវដកយកមកវិញនិងមិនប្រមបង់ប្រាក់ចំនួន3500អោយទៅលោក Thiago ការឡើងវៃជាលក្ខណៈអន្តរជាតិម្ដងម្ដងទឹកប្រាក់ប៉ុណេះកត់ថាជាទឹកប្រាក់ទឹកទួយបំផុតព្រោះថាផ្សំប្រេងការស្លាប់នឹងរបួសសម័យជនអ្នកវ័យត្រូវជាបារខ្លួនការរៀបចំឈុតឆាកនេះ ជាការសម្ដែងចង់ប្រមាថដល់ប្រទេសកម្ពុជាទេរឿងសំខាន់ដែលគណៈកម្មការជាតិអូឡ িম ពិកកម្ពុជាត្រូវធ្វើគឺដើម្បីស្ដារមុខមាត់ដែលខាងភីកីថៃមានការចេតនាចង់បន្តៀបបន្តខោកបាច់ជនខ្មែរមួយត្រូវលិខិតសំតោះត្រូវធ្វើលិខិតទៅកាន់ខាងថៃ WMO ឲ្យបញ្ជាក់ពីមូលហេតុពិតនៃការដកខ្សែក្រវ៉ាត់នេះ ចំណុច1នឹងលិខិតឆ្លើយតបវិញដោយភាពត្រឹមត្រូវស្អាតស្អំរបស់កម្ពុជា2បើកីឡាករ Thiago សញ្ជាតិប្រេស៊ីលមិនអាចវ័យតំណាងកម្ពុជាបានកម្ពុជាក៏មានសិទ្ធិស្នើទៅភ្នាក់ងារថៃមិនអនុញ្ញាតឲ្យកីឡាករមានសញ្ជាតិផ្សេងផ្សេងរាប់ប៉ុណ្ណេះកម្ពុងរស់នៅក្នុងប្រទេសថៃឡងវ័យតំណាងឲ្យប្រទេសថៃដែរ3បើខាងថៃមិនឯកភាពនៅតែលើកយកគំនុំចាស់ មួយថៃកុនខ្មែរមកចាញ់ផ្ជាទៀតខាងកម្ពុជាប្រកាសអាកាចូលរួមប្រកួតជាមួយកីឡាករថៃគ្រប់ប្រភេទខ្សែក្រវាត់ទាំងអស់បើអាចទៅរួចស្នើសុំទៅភ្នាក់ងារប្រទេសឡាវចិនមីយ៉ាន់ម៉ានិងបណ្ដាប្រទេសផ្សេងផ្សេងមិនអោយបញ្ជូនកីឡាករបដាលខ្លួនឯងទៅប្រកួតដណ្ដើមខ្សែក្រវាត់ផ្សេងផ្សេងដែលរៀបចំដោយភ្នាក់ងារថៃ WMO ព្រោះតែខ្សែក្រវាត់មិនស្អាតស្អំ មិនបារិសិទ្ធ4បាល់ចំណុចទី3យើងធ្វើបានហើយប្រទេសយើងត្រូវតែពង្រឹងខ្លួនឯងរៀបចំការប្រកួតជិលលក្ខណៈអន្តរជាតិធំធំដោយអញ្ជើញកីឡាករប្រដាល់មកពីប្រទេសផ្សេងៗលើកលែងកីឡាករប្រដាល់ថៃមិនអនុញ្ញាតឲ្យចូលរួមទេ5បន្ថែមការផ្សព្វផ្សាយទៅអន្តរជាតិអមឲ្យបានដឹងពីប្រដាល់ក្បាច់គុនរបស់កតោរបស់ខ្មែរ ទៅចុះបញ្ជីទទួលស្គាល់ពីអង្គការ UNESCO ជាក្បាច់ម៉េជាគ្រូតារបស់ក្បាច់គុនប្រដាល់មួយថៃ6ប្រកល់ខ្សែក្រវាត់ WMO ដោយគ្មានសោកស្ដាយទៅភិក្ខិគីថៃវិញចុះរួចធ្វើខ្សែក្រវាត់ថ្មីមួយខ្សែដើម្បីលើកទឹកចិត្តជូនលោក Thiago ឡើងវាយដើម្បីតំណាងឲ្យគុនខ្មែរជាតិខ្មែរប្រាប់លោក Thiago ថា ប uh, uh, ាជិជនខ្មែររ៉បលៀនអ្នកទទួលស្គាល់លោកស្រឡាញ់រ៉បអាននិងនៅជាមួយលោក Thiago ខ្សែក្រវាត់ថ្មីគូមានឈ្មោះខ្សែក្រវាត់វីរៈជនឬខ្សែក្រវាត់ដែលបានរៀបរៀងដោយលោកអង្គាស្រីចន្ទថនអឺដែលបានធ្វើរួច7បើភីកីថៃប្រកាសមិនព្រមប្រកល់លុយចំនួន3.500ដុល្លារ អើតើឲ្យលោក Thiago ដែលលោក Thiago យកជីវិតទៅបដោលោកសមរភូមិរិញតេនោះខ្ញុំបាទនឹងជូនទៅលោក Thiago ជំនួសតាមរយៈអង្គការស្រីចន្ទថនបញ្ជាក់បើយើងធ្វើបានថៃថ្ងៃក្រោយថៃមិនហ៊ានក្អឹកកតោមបែបនេះទៀតទេហើយអឹមជំនឿជាតិ ផ្សេងទៀតក៏ខ្លាចរអាមិនហ៊ានមកហាត់ក្បាច់គុនខ្មែរពីប្រទេសកម្ពុជាដោយសារហាត់ឲ្យមិនមានដូចជាមិនអាចឡើងប្រកួតលើក្រណាត់អន្តរជាតិបានព្រោះអ្នករៀបចំដោយភ្នាក់ងារថៃមិនទៅស្គាល់ទៀតដោយការគោរពស្រឡាញ់ពីបងប្អូនស្រឡាញ់វិស័យកីឡាពីខ្ញុំបាទទុសសាភឿនប្រភពសានព្រំ